ប្រជាពលរដ្ឋនៅឯក្នុងស្រុកសង្កែមានការប្រួយបារម្ភពីការបាក់ផ្លូវក្រោយពីក្រុមឈ្មួញកាយអូយកអាចដីលក់ប្រជាពលរដ្ឋរស់នៅក្នុងឃុំអូដំបង2ស្រុកសង្កែកាលពីពេលថ្មីៗនេះបានសម្ដែងក្តីព្រួយបារម្ភយ៉ាងខ្លាំងពីការបាក់ដីផ្លូវក្រោយពីពួកគាត់ឃើញក្រុមឈ្មួញកាយដីអូដែលអមសងខាងផ្លូវយកអាចដីលក់ខុសបច្ចេកទេសក្រុមប្រជាពលរដ្ឋបាននិយាយថាឈ្មួញត្រូវបានអញ្ញាតធរអនុញ្ញាតឲ្យមកជីកកាយអូនៅអមសងខាងផ្លូវដើម្បីយកអាចដីលក់ហើយការកាយនេះគឺមានជំរឿជ្រៅដែលវាជ្រៅជាងទឹកស្ទឹងទៅទៀតដែលគាត់ព្រួយបារម្ភថានៅពេលដែលមានទឹកជំនន់នាពេលខាងមុខអាចបង្កជាការរលំដើមឈើឬក៏បាក់ដីផ្លូវជាក់ជាមិនខានចំពោះបញ្ហានេះក្រុមឈ្មួញដែលបានចូលមកកាយអូយកអាចដីលក់បាននិយាយថាការដែលពួកគេចូលមកកាយអូនេះគឺដោយសារតែមានការសំណុំពរពីអាជ្ញាធរព្រោះគេមើលឃើញថាប្រជាពលរដ្ឋខ្វះខាតទឹកប្រើប្រាស់លោកសុកសកុនមេឃុំអូដំបង2បានថ្លែងប្រាប់ ANN ការពិរសៀមិនសមិញថាការដែលលោកឲ្យក្រុមឈ្មួញចូលមកកាយអូនេះព្រោះតែមើលឃើញថាពលរដ្ឋខ្វះខាតទឹកប្រើប្រាស់សម្រាប់ស្រោចស្រពផលដំណាំនិងម្យ៉ាងទៀតក៏មានការព្រមព្រៀងពីប្រជាពលរដ្ឋមួយចំនួនផងដែរទើបលោកអនុញ្ញាតបែបនេះ